លេងមែនតើហ្នឹងឯង ត្រូវហើយលីដា ព្រោះបងកុំយូររឿងរំរែកនោះ ហើយបងចូលចិត្តតែបត់ណាញាក់ញាក់ទេ ហេ ហើយគេមានចាក់បត់ញាក់អេ? មានបងកំភៃ រឿងបត់ញាក់ហ្នឹងណា បងត្រៀមតែកម្លាំងឲ្យទៅហើយហើយ។ អេបងមានចាំខ្ញុំប្រាប់បងហ៎ នៅទីនោះគ្មានបង្គន់ទេ ដូច្នេះយើងត្រូវដើរទៅបត់ជើងនៅព្រៃខាងក្រោយផ្ទះឯណោះ។ អូ គ្មានតែស្អីទេបង ត្រៀមរួចហើយ អូនឯងកុំខ្មាស់អៀនអីច្រើនពេក។ ខ្ញុំមិនខ្មាស់ទេបង តែដូចជាយ៉ាងម៉េចមិនដឹងទេ។ ណែចៅ នេះមិនមែនជារឿងខ្មាស់អៀនទេ តែវាជារឿងដែលយើងមិនត្រូវធ្វេសប្រហែសក្នុងការបន្ទោបងឡើយ។ អូ លោកតា កំភៃអីនេះ ខ្ញុំមិនដែលប្រហែសទេ។ មុនពេលដែលខ្ញុំទៅ ខ្ញុំមើលឆ្វេងមើលស្ដាំ ហើយយកកម្មាផងសរងផងពីបីឯណោះ នេះខ្ញុំប្រយ័ត្នប្រយែងណាស់។ អើ ល្អណាស់ដែលចៅចេះប្រុងប្រយ័ត្នពីរឿងហ្នឹង តែនេះតាចង់ឲ្យចៅចេះប្រុងប្រយ័ត្នពីរឿងអនាម័យវិញទេ។ ហើយលោកតា មួយម៉ាត់ណាក៏សិតតែអនាម័យនេះ ពេលទៅបត់ជើងម្ដងម្ដងណា យើងដើរទៅព្រៃឆ្ងាយពីផ្ទះណា ម៉ែនែអូលីដា? ចា ត្រូវហើយលោកតា ពួកយើងដើរឆ្ងាយពីផ្ទះណា។ អឺ ហើយម៉ែរកឯណាមានជើងដើរមកផ្ទះវិញនោះ? មានតែចៅ ឥឡូវចៅសាកពិនិត្យមើល កាលណាចៅបន្ទូបងរបៀបហ្នឹងហើយ បើមានសត្វឆ្កែសត្វជ្រូកទៅស៊ីនោះ វានឹងនាំមេរោគទាំងនោះមកយើងដដែលហ្នឹង។ យី មែនតាលោកតា នេះខ្ញុំគិតមិនដល់សោះ។ លីដា ហើយផ្ទះនៅស្រុកមានចាំឆ្កែហ៎? មានបង ពីរបីឯណោះ។ អីយ៉ា ធ្វើម៉េចទៅ? អេលីដា? ចា ពេលយើងទៅដល់ទីនោះ យើងអាចចាប់ឆ្កែចង ដូច្នេះវាមិនអាចនាំមេរោគមកទេ។ ត្រូវហើយ ត្រូវតែចាប់ឆ្កែចងឲ្យអស់ ហើយចាំយើងមកវិញ ចាំយើងលេងវាណោះ។ អេ ទោះបីជាចៅចាប់ចងឆ្កែអស់ពីភូមិ ក៏មិនអាចខាត់មេរោគអស់ដែរណាចៅ។ ឆ្កែគ្រាន់តែជាករណីមួយដែលចម្លងមេរោគប៉ុណ្ណោះ តែវាមានករណីផ្សេងផ្សេងទៀត ដូចជាមានភ្លៀង មានខ្យល់ ឬក៏ទឹកជំនន់ វានាំមេរោគទាំងនោះចូលទៅក្នុងប្រភពទឹកណាចៅ។ ហើយកាលណាយើងបរិភោគទឹកនោះ វានឹងចូលមកក្នុងខ្លួនយើងវិញមែនទេលោកតា? អើ ត្រូវហើយចៅ។ អូ បើអញ្ចឹងណា ខ្ញុំត្រូវតែប្រើវិធីចុងក្រោយហើយ។ ហ៎ ថាមកចៅ? លោកតា មានថ្នាំទល់លាមកអេ ឲ្យខ្ញុំសុំខ្លះមក ខ្ញុំណាអត់បត់ជើងទេចូលឆ្នាំនេះហ៎។ តាមាន តែមិនគ្រប់គ្រាន់សម្រាប់អ្នកភូមិទាំងអស់ទេចៅ។ មែនហើយបង បើយើងលេបតែយើង ហើយអ្នកភូមិគាត់នៅតែបត់ជើងតាមព្រៃនោះ មេរោគនឹងឆ្លងមកយើងអាដែរហ្នឹង។ អឺអឺ ហើយបង ឡើយចង់ទៅហើយ គេខំកាត់ខោអាវថានឹងបានស្លៀករំ ឥឡូវលែងបានស្លៀកហើយ ពិតជាកំសត់ណាស់។ អនាម័យនេះ អនាម័យនោះ គេអត់ជឿហើយ នៅតែខុសទៀត។ បងទីតា បងទីតាកុំយំអីណា លោកតា លោកតាជួយលងលោមបងទីតាផង នេះហ៎ គាត់ខូចចិត្តខ្លាំងណា។ អឺ ណែចៅទីតា ឈប់យំទៅ ស្ដាប់តាសិនចៅ។ ពិតមែនតែយើងមិនត្រូវបត់ជើងផ្ដេសផ្ដាស តែយើងអាចមានវិធីដែរណាចៅ។ ហើយលោកតាមានវិធីអីអាចដោះស្រាយបាន? មានតាចៅ គឺយើងជីកដីឲ្យបានល្មមសម្រាប់យើងបត់ជើង។ នៅពេលដែលយើងបត់ជើងរួចហើយ យើងត្រូវលុបវាឲ្យបានជិត ដើម្បីកុំឲ្យសត្វមកប៉ះពាល់បាន។ យី វិធីនេះល្អណាស់តា ហើយស្រួលផង។ ត្រូវហើយចៅ។ ហើយពេលដែលមានភ្លៀងមក វាមិនហូរចូលក្នុងប្រភពទឹកដែលយើងប្រើប្រាស់មែនទេលោកតា? ត្រូវហើយចៅ តែបើយល់ល្អ គួរតែជីកបង្គន់មួយសម្រាប់ប្រើប្រាស់ទៅ វាអស់ប្រាក់កាសនិងចំណាយកម្លាំងតិចមែន តែយើងក៏មិនខាតបង់ប្រាក់ដោយសារជំងឺទាំងនឹងដែរ។ បើលោកតាមានភាសាអញ្ចឹង ខ្ញុំគិតប្រាប់ប៉ាម៉ាក់ឲ្យគាត់ធ្វើបង្គន់នៅស្រុកមួយហើយ។ អើ ល្អណាស់ចៅ។ ហើយឥឡូវបើបងទីតាមិនទៅ ឲ្យខ្ញុំខ្ចីខោអាវបងទីតាស្លៀកចូលឆ្នាំសិនបានអត់? តែតែលីដា បងទៅ បងទៅ លោកតាខូចចា ប្រាប់គេពីមុនមកអត់ទេ ទុកឲ្យគេយំខាត់ទឹកភ្នែកអស់លេង។ តាចង់ប្រាប់ចៅដែរ តែចៅយំលឿនពេក មើលភ្នែកឡើងក្រហមអស់ហើយ។ តែឥឡូវបងទីតាលែងអីហើយនេះខ្ញុំអរគុណលោកតាណាស់ព្រោះពេលទៅលេងស្រុកឆ្នាំហ្នឹងលែងខ្លាចជំងឺទៀតហើយត្រូវចៅហើយយើងប្រញាប់ទៅរៀបអីវ៉ាន់តោះបងខ្ញុំលាសិនហើយលោកតាទៅចោះចៅ។